ិចកន្លែងរស់នៅរបស់គ្រួសារម៉ាយយើងភ័យច្រើនគឺຕ້ອງឆាំងបិទអស់ហើយខាត់បងធ្ងន់ណាស់ឥឡូវនៅផ្សារសុំបិទតែអីវ៉ាន់ក៏មិនលក់ឲ្យយើងដែរឥឡូវផ្ទះយើងខ្វះខាតច្រើនណាស់រឿងដែលធ្ងន់ធ្ងរជាងនេះទៀតគឺស្អីក្នុងផ្ទះចិត្តអស់ស្បៀងហើយមិនបានចិញ្ចឹមដល់ម្ចាស់ត្រូវតែចាប់សម្រេចចិត្តឈប់និយាយទៅដល់មិនចង់ស្ដាប់ខ្ញុំត្រូវតែនិយាយលើជាងចិត្តកោយើងហើយឥឡូវគេបិទទីមផ្ដាច់ស្បៀងតមកទៀតមិនដឹងជាគេចង់ធ្វើស្អីទៀតទេគេបង្ខំខ្ញុំបែបនេះគឺចង់ឲ្យខ្ញុំក៏បាត់ហើយខ្ញុំមិនចាញ់បោកគេទៀតមិនខុសទេលើជាងធ្វើនេះគឺបង្ខំឲ្យពួកយើងក្បត់បងចឹងទៅហត់ពួកយើងក្បត់តាមតែម្ដងទៅអ៊ីមឈុនខ្ញុំដឹងតែឯងមិនគិតអំពីសភាពគ្រោះថ្នាក់ប៉ុន្តែខ្ញុំមិនអាចទៅណាតើលោកម្ចាស់សុកចិត្តឲ្យលីឈឹងត្រអើកតំចឹងឯងគ្រួសារមកយ៉ាងម៉េចនឹងមិនអីទេប៉ុន្តែព្រៃរបស់គេមើលមកគ្រួសារយើងតើយ៉ាងម៉េចដែរតើលោកម្ចាស់ចង់ឲ្យមហាជនអស់សង្ឃឹមមែនទេអ៊ីមឈុនអញដឹងស្រាប់ហើយខ្ញុំមានរឿងពិបាករបស់ខ្ញុំណាស់រឿងពិបាកអីគាត់ធ្ងន់ធ្ងរមែននេះតើរឿងពិបាកអីដែលសំខាន់ជាងបង្កើតរិច្ចការសង់ឡើងវិញនោះមានរឿងអីដែលសំខាន់ជាងជួយសង្គ្រោះប្រជារាស្ត្រឲ្យផុតពីគ្រោះថ្នាក់នោះលោកម្ចាស់លោកម្ចាស់មានរឿងពិបាកអីលោកម្ចាស់ប្រាប់ខ្ញុំមកខ្ញុំនឹងជួយរកមជ្ឈបាយឲ្យលោកម្ចាស់បើខ្ញុំទៅមិនរួចដឹងមានមនុស្សជាច្រើនទៀតតើរឿងពិបាកអីដែលលោកពិបាកនិយាយដល់ម្លឹងនោះបានហើយជុំជិះទៅអ៊ីមឈុនចេញទៅក្រៅទៅរឿងដែលឯងនិយាយខ្ញុំនឹងធ្វើការសម្រេចបាទបងប្រុសបងប្រុសបងមិនអាចទៅទេរឿងអីមិនទៅឥឡូវសុំបីតបាយក៏អត់ស៊ីដែរបើនៅទៀតមានអាចពោះងាប់បងមិនអាចទៅទេលោកម្ចាស់ល្អចំពោះយើងណាស់បងទៅគឺរំលឹកកូនតែហើយម្យ៉ាងទៀតឈើវត្តនៅកាច់ណាស់ចង់មកចាត់ការគ្រួសារម៉ៃយើងទីមផុតនៅទៅត្រូវវាយឡើងរត់អស់ពួកយើងប្រកាសចែកតស៊ូបានបានអាយឈុំនិយាយដែរតស៊ូស្អីឯងដឹងទេកាលពីមុនឈើវត្តអឺមានតែម្នាក់ឯងឯងឥឡូវរិះការទប់មកស្វងណាខ្ញុំសំបងឯងលេខខ្ញុំទៅខ្ញុំទៅវិញជួយបងប្រុសលេខទៅឯងខ្ញុំលឺអស់ហើយឯងទៅចុះខ្ញុំមិនបន្ទោសឯងទេលោកម្ចាស់ខ្ញុំមិនទៅទេហេតុអីបានជាឯងមិនទៅខ្ញុំចាត់ទុកទីនេះជាផ្ទះជាញាតិសន្តានខ្ញុំលោកអាម៉ាត់លីបានចេញមកជាឲ្យយើងចាត់ការវិញស៊ឺសានហើយខ្ញុំមិនយល់ត្រឹមតែសោះលោកអាម៉ាត់លីមានអំណាចយ៉ាងនេះហេតុអីបានជាឲ្យយើងទៅចាត់ការវិញស៊ឺសានគាត់មិនចង់ធ្វើដោយបោះចំហទេខ្លះគេចាត់ចម្រឹកខ្សោយបានតែគាត់សន្យានឹងយើងថាឲ្យតែយើងសម្រាប់វិញស៊ឺសានបានគាត់នឹងផ្ដល់អំណាចវាឲ្យប៉ាយើងឯងគិតមើលវិញស៊ឺសានមានអំណាចខ្លាំងប៉ុណ្ណាបើសិនជាឲ្យប៉ាស្មុំយើងអញ្ចឹងប៉ាស្មុំយើងនឹងខ្លះទៅជាប៉ាធំលេខមួយក្នុងពិភពគុណនេះហើយការពិតគឺអញ្ចឹងសោះអញ្ចឹងសំអាងលើលោកហើយនឹងខ្ញុំហើយនឹងកំឡុងប៉ាស្មុំអាចផ្ដួលរំលំវិញស៊ឺសានបានទេលោកអាម៉ាត់លឺសន្យាថានឹងជួយពួកយើងដោយសម្ងាត់ប៉ុន្តែថ្ងៃក្រោយកុំធ្វើការអីឈើឆៅពេកត្រូវតែប្រើខួរក្បាលឲ្យបានច្រើនលោកមានប្រសាសន៍ត្រូវអញ្ចឹងលោកយល់ថាពួកយើងគួរចាត់ការពីណាទៅដែរតើឯងយល់ថាកន្លែងណាជាកន្លែងសំខាន់របស់វិនស៊ឺសានរឿងនេះខ្ញុំពិតជាល្ងង់ណាសូមលោកជួយណែនាំផងវិនស៊ឺសានគេគ្រោះថ្នាក់មិនមែនដោយសារតែទ្រព្យសម្បត្តិនិងអំណាចរបស់គេទីដែលមានកងស្ម័គ្រមួយចំនួនរបស់គេទៀតកងស្ម័គ្រទាំងនោះនៅដំណាក់ការចាំបាច់សិតតែចេញមកការពីគីធម្មតាក៏ជាផ្នែកសំខាន់នៃការរស់ស៊ីដែរលោកចង់បានន័យថាកន្លែងដឹកជញ្ជូនអាចមិនដោះមិនដាបានពួកយើងចាត់ការកន្លែងនឹងទៅខ្ញុំយល់
ប៉ែជាយិនគ្រូសាប៉ៃកូនប្រុស13ចំនួនចាត់ទុកថាមិនអាចពូទេហ៎មើលកូនប្រុសលោកចុះធំឡើងពិតជាគួរឲ្យស្រឡាញ់បើសិនជាគ្មានគ្រោះថ្នាក់អីទេថ្ងៃក្រោយប្រកាសជាមានកំណត់ដល់លោកអញ្ចឹងតើលបងជឿនណាដែរនោះខ្ញុំជឿនណាថ្ងៃក្រោយពលលោកប្រកាសជាដឹងកំតក់ខហល់ពេកឥឡូវមិនបាច់ចង់ដឹងច្រើនទេឲ្យតែខំធ្វើការពួកខ្ញុំឲ្យបានល្អទៅគឺបានហើយលបងអ่ะលើកលែងឲ្យប្រពន្ធកូនខ្ញុំទៅលោកមានកងប៉ៃលោកកំរំខ្ញុំនឹងជួយមើលកូនលោកនិងគ្រូសាប៉ៃឲ្យបានល្អអឺបើសិនជាលោកចុះចូលជាមួយពួកខ្ញុំអនាគតគឺភ្លឺស្វាងល្អណាស់លោកគិតទៅមើលយើងខ្លាចតែជាគ្រូសាតែមួយរត់ដល់សុខសប្បាយគឺល្អណាស់មិនលោកមិនចង់លើកលែងឲ្យពួកខ្ញុំទៅខ្ញុំចាក់ហើយណាប៉ុន្មានថ្ងៃទៀតជាថ្ងៃខួបកំណើតទី50របស់ខ្ញុំការពុតខ្ញុំគិតសាងជីវិតថ្មីដកខ្លួនចេញពីពិភពគុណទោះជាបាយសញ្ញិនខ្ញុំនៅជាមួយលោកតើខ្ញុំអាចធ្វើអីបានខ្លះទៅលោកមានកងបាយដាក់ខ្លួនពេកហើយក្រែងលោកទើបតែកើតបានកូនប្រុសមួយមិនបានជឿនិយាយថាចាស់ហើយចេះចាស់មែនពិតតែនៅមានចំហល្អនៅក្នុងពិភពគុណអ្នកណាមិនដឹងថាកន្លែងដឹងជួងរបស់លោកបាយសញ្ញិនជាកន្លែងធំជាងគេមកអស់គ្រូសាប៉ៃរកស៊ីប្រមាណចំនួនហើយកំពុងតែឈានដល់កម្រិតកំពូលកំពុងតែសង្កេតទៅយកឲ្យដូនតានេះជាឱកាសល្អហើយដែលកញ្ចក់ដល់ខ្លួនចេញទៅវិញធ្វើបែបនេះតើក៏បីចំពោះដូនតាដែរទេអោះខ្ញុំឥឡូវចង់ហើយសុំនៅសុខសាន្តសុំលើកលែងឲ្យខ្ញុំទៅលោកចង់បានប្រាក់ខ្ញុំឲ្យប្រាក់ខ្ញុំប្រកាសជាឲ្យលោកស្មានថាខ្ញុំយកចង់បានមកសុំទីនលោកឯងអើទៅធ្វើឲ្យត្បិតតែខ្ញុំអត់ដឹងថាលោកនៅប៉ាក់ណាប៉ុន្តែខ្ញុំដឹងថាលោកកំពុងតែពង្រឹងអំណាចត្រូវការប្រាក់ច្រើនបាយសិនយិនខ្ញុំមិនអាចបញ្ចេញកម្លាំងលោកពិតជាចាត់ទុកខ្ញុំជាគ្មានអាយុ3ឆ្នាំហើយទោះជាលោកយកទ្រព្យសម្បត្តិរបស់លោកមកឲ្យខ្ញុំទាំងអស់តែយ៉ាងមិនដែរមានលំដាប់ស្មើនឹងអំណាចនិងអនុភាពរបស់លោកក្នុងពិភពគុណទេបើសិនជាពួកខ្ញុំត្រូវការប្រាក់មែនខ្ញុំមិនមែនមកអង្គុយនៅទីនេះពិភាក្សាជាមួយលោកបែបនេះទេអ្វីដែលពួកខ្ញុំត្រូវការនោះគឺលោកម្ចាស់បាយសានយិនអង្គុយនៅទីនេះគ្រប់គ្រងកន្លែងដឹកជញ្ជូនស្រឡាញ់ថ្នាក់ក្នុងប្រពន្ធគូគូណាស់ជួយធ្វើការឲ្យពួកខ្ញុំខ្លះផងរឿងនេះនិយាយចំពោះលោកគ្រាន់តែជារឿងកប៉ិកកប៉ុកប៉ុណ្ណោះបាយសានយិនលោកត្រឹមរឿងនេះត្រូវដកចេញឬអត់លោកជាអ្នកនិយាយមិនយកជាការទេណាលោកទុកពេលឲ្យខ្ញុំពិចារណាសិនអាយមើលទៅលោកដូចជាបាយបញ្ញាខ្ញុំមិនតក់កហល់ទេប៉ុន្តែអត់មានពេលច្រើនទេ3ថ្ងៃក្រោយខ្ញុំមកស្ដាប់សម្ដីរបស់លោកតើលោកយល់ទេចាំខ្ញុំការពារលោកឲ្យបានល្អពីភពគុណគ្រោះថ្នាក់ណាលោកមានតំប៉ែនឹងក្រុមគ្រួសារលោកមិនចង់ទៅឆ្ងាយទេបើមិនអញ្ចឹងទេប្រហែលជាមានគ្រោះថ្នាក់ទៅយឹងហ៎កណ្ដាច់ដឹកជញ្ជូនសញ្ញិនប្រមាណថ្ងៃនេះយ៉ាងម៉េចដែរពីថ្ងៃនេះមិនតកឡុកផុតទេមិនអាចឲ្យគេពិចារណាយូរពេកទេព្រឹទ្ធចាំបាយលោកចង់បាននេថាយើងសម្រាប់គេចង់ប្រមាណនេះគម្រាមគេសិនទៅតែមិនទេមិនអាចធ្វើចឹងទេសម្រាប់គេចោះថ្ងៃក្រោយឲ្យគេធ្វើការជាមួយយើងគេមិនសប្បាយចិត្តទេអញ្ចឹងខ្ញុំត្រូវបន្លាយគេទៀតមែនទេដល់បែកគេពេកកប៉ុកបែបនេះចំពោះបាយសញ្ញិនចំពោះគាត់អត់ប្រយោជន៍ទេអញត្រូវតែប្រាខួរក្បាលអឹមខ្ញុំប្រាជ្ញារបស់ខ្ញុំមិនងាយប្រៀបបានប្រតិចារបាយទៅពួកខ្ញុំដាច់ជាកូនចៅឃ្លាតឆ្ងាយពីបញ្ជាលោកគឺជាសាច់មិនចានធ្វើអ្វីក៏មិនកើតដែរលោកទៅជាសេនាប្រមុខដឹកនាំនឹងបញ្ជាបកស្មុងខ្ញុំបានបើកុំតែប្រតិចារបាយយកចិត្តទុកដាក់គ្រប់គ្រងមិននឹងកើតមានសភាពបែបនេះទៅក្នុងរយៈពេលយ៉ាងខ្លីបែបនេះទៅពាក្យចាស់ពោលថាចាប់ល្អត្រូវចេះរើសទំនុំល្អមនុស្សឆ្លាតត្រូវចេះធ្វើការឲ្យមនុស្សល្អលោកឆាងឈុនខ្ញុំមកចុះជន់បាក់ស្មុំគឺសំដៅព្រឹទ្ធចាស់បាយហ្នឹងណាអេនិយាយអញ្ចឹងមិនត្រូវទេឲ្យតែអ្នកមកចុះជន់បាក់ស្មុំចិត្តតែសំដៅទៅមេបាក់ទុយទាំងអស់បើប្រាជ្ញានោះនៅបិចកលគឺមេបាក់ទុយលេខ1ក្នុងពិភពគុណទេគឺលេខ1លើលោកឥឡូវកិច្ចការដែលខ្ញុំធ្វើទាំងអស់គឺលោកមេបាក់ប្រែប្រដំថាឲ្យធ្វើមុនពេលគាត់សមាធិហាត់គុណត្រេះត្រេះថ្ងៃក្រោយទឹកដីនេះប្រកាសជារបស់បាក់ស្មុំហើយ